ងទៀតមិនដឹងចុះប្អូនឆ្អែតផងចុះប្អូនទីទៀតណាបងវិញនេះមកហាតែមកកាន់អឺតែតែមួយបានហើយកូនអូនឈប់ផឹកនៅឈប់ហ่ะឈប់ម៉ៃឲ្យជីជេផឹកហ្នឹងម្ដងហ្នឹងណាចឹងណាអឺអាពីទៅណាឲ្យអត់ទេចាអាចូលណាយកបងប្អូនហ្នឹងខ្ញុំទៅខ្ញុំធ្វើបាត់បងអូនខ្ញុំអាកូនទេដេកដាក់ចាំតិចម៉ៃយកឲ្យវិញបានហើយឯណៅចុកប្អូនផឹកឆ្អែតហើយបងខ្លួនឯងផឹកតាមក្រោយមកដេកមកទីទៅប្អូនវិញបានហើយได้ขนาดที่ឈប់ឡើងបើតាអឺឈប់ហើយឲ្យបងអូនវិញអឺមិនចាញ់ទេណា